ៅអ្នកមីងដែលគេជាអ្នកសារព័ត៌មានល្អល្អហើយវិញចឹងណាអត់ធ្វើឲ្យអ្នកដែលគេល្អល្អអ្នកដែលគេមានវិជ្ជាជីវៈគ្រប់គ្រាន់ក៏ឲ្យគេខូចឈ្មោះដោយសារតែយើងអ្នកសារព័ត៌មានម្នាក់ពីរអ្នកដែលអាក្រក់ហ្នឹងឯងមិនសមចិត្តកុំឲ្យកូនខ្មែរឲ្យគេមើលងាយហោបទៀតច្រើនពេកវាថោកតែចំណុចណាត្រូវថោកខ្លាំងខ្លះបានហើយកុំឲ្យថោកតែក្រំពេកអញ្ចឹងយើងត្រូវលើកកម្ពស់ដល់លោកគ្រូអ្នកមីងដែលគាត់ជាសារព័ត៌មានដែលមានក្រមសីលធម៌ពិតប្រាកដឲ្យគាត់ទទួលបានកិត្តិយសផងចា៎ព្រោះឯងគាត់ទៅឃើញព័ត៌មានក្តៅខាយជ័យម្រាយខ្ញុំនិយាយមែនព័ត៌មានណាដែលសង្ស័យមកទឹកណាចង់អាថាស្គាល់ទៀតទៅផ្សេងគេមកលោកគ្រូហើយលោកគ្រូឯងអ្នកមីងឯងសារព័ត៌មានល្អល្អចំចំតែពួកខ្ញុំទទួលទឹកម្បាក់ពិតមែនខ្ញុំទទួលស្គាល់លោកគ្រូឯងសង្ស័យព័ត៌មានល្អហ្មងអត់តែដល់បើខ្វិចឡើងឃើញអាពួកផ្សាយព័ត៌មានតែមក100 200នាក់ចុះអាឃើញចុះដឹកផ្ទះឯងចុះឲ្យខ្ទេចអស់ហ្មងឲ្យវាខ្ទេចឯកសារនឹងអាកាមេរ៉ាថតនោះកុំបិទពេកកុំឲ្យវាបិទពេកតាមមកដល់ទៅប្រព័ន្ធ100នាក់ជាងជាដាក់ផ្សាយ200នាក់200នាក់តាវាឯងបើនៅនៅមុខរោងចក្រឡើងចង់5 600នាក់ឯងអញ្ចឹងណាវាខុសឈ្មោះដែរដល់សារព័ត៌មានតែគេល្អល្អដែលមានវិជ្ជាជីវៈត្រឹមត្រូវតែគេចំណាយលុយរៀនអង្គរឆ្នាំតែគេល្អល្អផ្សព្វផ្សាយព័ត៌មានពិតពិតវាខុសឈ្មោះគេអស់ហើយខ្ញុំសុំចិត្តហើយអារឿងជេរអ្នកសារព័ត៌មានអាអាក្រក់អាក្រក់មួយពីរហ្នឹងតាំងតែចាប់ដើមកោតកម្មដំបូងមកចុះព័ត៌មានវាទៅជាឯងទៀមទាអតីតភាពការងារសោះវាទៅជាចូលឯងទៀមទាតម្លើងប្រាក់ខែណាឥឡូវទៀមទា5ចំណុចទៀមទាអីណា 5% ឯណាណាឆ្កៃសួរត្រូវយើងចាំអីបាត់សំយើងជេរអ្ហាសមអត់ពីសំមិនគេជេរណាព័ត៌មានរបៀបហ្នឹងចាខំរៀងអស់លុយមកកណ្ដោផ្សព្វផ្សាយធ្លោទៅស្អីអក្រក់អ្នកជេរដឹងទៅឯអសអត់ត្រូវឲ្យផ្សព្វផ្សាយព័ត៌មានអត់ចំចំណុចដែរតែគណៈកម្មការចង់បានហ្នឹងចាចាបងខ្ញុំនិយាយតាមពាក្យដដែលដដែលទេខ្ញុំសុំចិត្តសុំចិត្តសុំអង្វរដល់លោកគ្រូអ្នកមីងដែលជាសាព័ត៌មានដែលមានក្រមសីលធម៌ពិតប្រាកដដែលមានក្រមសីលធម៌អ្នកដែលចេះដឹងពិតប្រាកដដែលចំណាយរៀនដែលចំណាយលុយរៀនអង្គរឆ្នាំហើយគឺជាអ្នកដែលសាព័ត៌មានមួយដែលល្អបើអង្គម្ដាយឆ្លាញ់នឹងជាជុំឆ្លាញ់ណាសុំឲ្យមានក្រមសីលធម៌ក្នុងការផ្សព្វផ្សាយឲ្យមានវិជ្ជាជីវៈគ្រប់គ្រាន់និងត្រឹមត្រូវផងមិនមែនតាមមកមក1000អ្នកជួចបាត់លេខ01នៅ100ទេ04មិនមែន02មិនមែន04មិនមែន02ទេអឺមានបងប្អូនណាឃើញចង្វាហ៎ចង្វាក្រុមខ្ញុំណាអេអាបងណាមកគេហៅគាត់ហៅទៅតាឡាកាយមកមកលោកពេលសារព័ត៌មានស្រីមយើងទឹកម្នាក់ហ្នឹងគេបងម្នាក់ហ្នឹងស្រីមទឹកហើយអកតមើលមកខាងខ្ញុំនិយាយឲ្យបានលឺដល់សារព័ត៌មានមកទៀតចាលើដៃសំពះហ៎ណានៅមុខហ្នឹងឯងលើដៃសំពះបងផងចាំខ្ញុំជាអ្នកនិយាយអរេអេអេអេណោះបែរមុខតម្រង់ទៅកាមេរ៉ាមិនងាយទេបានសារព័ត៌មានល្អល្អមកអញ្ចឹងបងចាសិនតាំងស្រូបយកទឹកគាត់ឲ្យច្បាស់ច្បាស់ណាស់បងចាបើច្បាស់ហើយខ្ញុំសុំនិយាយពីជីវៈសង្ខេបគាត់គឺជាបុគ្គលិកនៃរោងចក្រ WND អាកលេខ348ឈ្មោះតូចសំពូនគាត់ជាកម្មកររោងចក្រហ្នឹងគឺយូរឆ្នាំហើយតាពីដើមឡើយគឺរោងចក្រ W យើងខ្ញុំនេះកោតកម្មចាប់ពីថ្ងៃទី24ប៉ុន្តែបុគ្គលម្នាក់ហ្នឹងឯងណែលោកគ្រូជាសាព័ត៌មានកំពុងតែស្រួលស្មិនយោហ្នឹងណាគឺគាត់មិនបានចូលរួមកោតកម្មទេគាត់ឈាមវិញមកគឺគាត់
ាត់មានជំងឺជាប្រចាំកាយគាត់មានជំងឺមហារីកពេទ្យខ្ញុំថាយល់មហារីកពេទ្យនឹងមានជំងឺផ្សេងផ្សេងទៀតប៉ុន្តែនៅក្នុងថ្ងៃមុនថ្ងៃកោតកម្មគឺគាត់បានដូរសម្លាប់ហើយគ្រោះឈាមមិនត្រឹមតែប៉ុណ្្នឹងឯងគាត់ដូរគឺគាត់តាក់ពោដល់ក្បាលទៀតឥឡូវបានខែមកមុខទៀតស្រាំរលាក្បាលថ្ងៃដែលគាត់ដូរគឺមុនថ្ងៃកោតកម្មប៉ុន្តែសូមលោកពូសាព័ត៌មានសូមសរសេរបញ្ជាក់ឲ្យច្បាស់ថាបុគ្គលម្នាក់ហ្នឹងសម្លាប់ដោយគ្រោះឈាមគឺមុនថ្ងៃកោតកម្មគឺមុនថ្ងៃទី24ដែលពួកខ្ញុំកោតកម្មគឺគាត់បានចូលទៅសម្រាប់នៅមន្ទីរពេទ្យប៉ុន្តែក្រោយពីពួកខ្ញុំបានកោតកម្មគឺមិនមានបុគ្គលម្នាក់ហ្នឹងចូលរួមកោតកម្មទេអត់មានទេស្រាប់តែដល់ថ្ងៃចាស្រាប់តែចេញពីមន្ទីរពេទ្យវិញគាត់យកឯកសារពាក់ព័ន្ធដែលគាត់សម្រាប់នៅក្នុងពេទ្យណាយកមកឲ្យខាងអូហ្វីសវិញហើយគាត់ក៏បានប្រាប់ខ្ញុំថាយកទៅឲ្យអ៊ីមេសារ៉េតដែលជារដ្ឋបាលគ្រប់គ្រងនៅក្នុងរោងចក្រនេះហើយជឿទទួលស្គាល់ថាអ៊ីក៏អនុគ្រោះឲ្យម្នាក់នឹងច្រើនដងហីហើយគាត់ក៏បានប្រាប់ដែរគាត់ថាម៉េចគាត់ថាឲ្យកូនឯងជាបាខ្លួនឲ្យប្រជាទៅប្រហែលថ្ងៃក៏ប្រហែលទៅតែខ្ញុំឆ្ងល់ខ្ញុំដាក់សំណួរសួរទៅក្រុមហ៊ុនថាហេតុអីបាននៅថ្ងៃទី4ម៉ោង5ល្ងាចមកថ្ងៃទី4ខែ1ពេលម៉ោង4ល្ងាចនេះម៉ោង4ម៉ោង5ល្ងាចនេះហេតុអីបានបកគោម្នាក់នឹងមានឈ្មោះបញ្ឈប់ពីការងារដែរចាអានេះខ្ញុំដាក់ជាសំណួរទៅរោងចក្រវិញចាដាក់សំណួរទៅរោងចក្រវិញតើហេតុអីម្នាក់នេះអត់បានចូលរួមកម្មកម្មទេគាត់ទេប៉ែគាត់ឈឺហេតុអីបានមានឈ្មោះបញ្ឈប់នៅក្នុងបញ្ជីរាយនាមដែរនេះជាសំណួរមួយដល់ខ្ញុំហើយពួកខ្ញុំមានខុសតាមគ្រប់គ្រាន់ដែលគាត់គ្រោះឈាមថតបានទាំងអស់ចាអានឹងជាសំណួរហ្នឹងនឹងបកគោតាមួយផងនៅមានបកគោផ្សេងមួយទៀតនៅផ្សេងផ្សេងជាច្រើនទៀតតែអ្នកសម្រាប់កូនសុខហេតុអីបានចូលមកដាក់ច្បាប់ផុតមិនដាក់ឲ្យអ្នកដែលគ្រប់ខែអ្នកដែលគ្រប់ខែគាត់ត្រូវទៅសម្រាប់កូនពេលដែលគាត់ចូលទៅក្នុងរោងចក្រនេះសំច្បាប់ហេតុអីបានរោងចក្រថាអត់ដាក់ច្បាប់ឲ្យខ្ញុំអត់យល់ហើយមានទៀតអ្នកជំងឺដែលត្រូវតែវះបោះសាច់កំពង់កម្នាក់ទៀតក៏មានដែរនៅក្រុម4គេមកកោចូលរួមកម្មកម្មចោះសំនឹងឲ្យគាត់ណាប្រឈប់ឈប់ចោះគាត់ពេកពេកសោះនេះហេតុអីក៏ប្រឈប់គាត់ដែរចង់នេះអត់អត់យល់អត់យល់ហើយឆ្ងល់មួយទៀតកម្មកោធ្វើអីខុសដោះស្រាយឲ្យគ្នាអត់ដោះស្រាយហើយបែរជាចេញដីការសម្រាប់មកលុបឈ្មោះកម្មកោ1200អ្នកជាងអានេះខ្ញុំអត់យល់ពីចង់មានន័យថាម៉េចវាអត់ខំសាគ្រប់គ្រងសមរបស់បទចម្រៀងវិញលក្ខណៈនិពន្ធឲ្យតែបានច្រៀងណាវាអត់មានន័យវាស្ដាប់ទៅវាអត់ន័យនិពន្ធឲ្យតែបានជាចម្រៀងតែច្រៀងទៅវាអត់មានន័យតំណែងដាក់ចូលរហូតតែតាមកងក្នុងថាអត់មានអីធ្វើទេមិនដឹងថាឡានហ្នឹងដាក់តំណែងចូលហើយតំណែងចាញ់ទេឡានចាខ្ញុំសង្ឃឹមថាឡានហ្នឹងដាក់តំណែងចូលចុះព្រោះបើពួកខ្ញុំបានចូលធ្វើការទៅវាមានតំណែងធ្វើដែរណាកុំដឹកចាញ់ណាពួកដឹកចូលចាដឹកចូលទៅសង្ឃឹមថាដឹកចូលចុះឲ្យបានពួកខ្ញុំមានការងារធ្វើច្រើនមិនតែដឹកចាញ់ណាបានហើយតែដឹកចាញ់ខ្ញុំមានអីធ្វើអើឥឡូវព្រមយើងអឺខ្ញុំនិយាយម៉ាក់ព្រោះឯងគាត់ស្អកគេហើយគាត់ទៅទៅហត់ទៅខ្ញុំមកជម្រាបដល់ទៅរ៉េបាទ
អត់ទេរកក្រោមអីរកអញ្ចឹងសូមបងប្អូនយើងបងប្អូនធ្វើកិច្ចការបាត់ខុសស្មារតីទេបងប្អូនអត់ទេហើយមើលមើលអត់ទេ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 អត់ទបាទហើយយើងទៅទៅនេះគាត់ដល់ប្រែនេះទេអត់ជាយើងទៅតែយើងហើយមិនឈប់ពួកយើងទេទីគោទៅទៀត1228អ្នកចោលហើយយើងធ្វើការផងណាអសេចក្តីសម្រាប់របស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលហើយកលាដែរយើងធ្វើការមូលហេតុអីបានជាឈប់ការមកកមកឈប់ហើយទៅទៅដែរថាកម្មកនោះខុសច្បាប់ទៅធ្វើខុសច្បាប់អីគេកម្មកគោប្រកាន់ឬទៅរំចាច់អ្នកគោប្រកាន់វិញបានបតានញោមមកនឹងលំតោរួចទៅកាមែនបងខ្ញុំតាមមកចាំអត់ពួកឯងមានឯងណោះព្រោះថាបែរស្អាតជុំកម្មកោទេណាមិនដឹងចាប់ធ្វើកោតកម្មមកពីចិត្តក្រៃសម្រាប់បកក្រុមរបស់អាញាក្រៅចែកទី31កម្មកោធ្វើការតពូការអនុវត្តទុកទៅមានលេខទូរស័ព្ទតើអាចទៅខ្ញុំបានចឹងកម្មកតធ្វើការថ្ងៃទី3កម្មកតធ្វើការទៀតថ្ងៃទី4ធ្វើការទៀតថ្ងៃទី5ទៅល្ងាច5បាត់ធ្វើប្រជុំកម្មកតមែនទេបងៗពេលអាចរកកម្មកតធ្វើឲ្យគ្រប់ទៅប្រជុំកម្មកតនេះកម្មកតធ្វើឲ្យនៅខែទៀតទៅលើកនៅដល់ខែបងត្រូវមានកម្លាំងឡើងទៅកិច្ចការទៀតតពូទៅគ្រប់រូបចាស់តាមថ្ងៃទី2ទៀតពេលសម្រាប់ពេលគេចាប់បោសម្រាប់ពេលគេធ្វើប្រជុំក៏ដែរបងនៅក្រុមទីអេក៏ទៅវិញដាច់ព្រមក៏ប្រជុំក៏ដែរមិនចង់ទេណាប្រជុំក៏ទេប្រជុំប្រព័ន្ធ208នេះមិនចាយទី4ថាទេអានឹងលើកទី1លើកទី2បញ្ជាក់ទៀតប្រជុំ208នេះបាត់ក្រាប្រជុំមិនចាយទី12ទេទៅទីឡើងដៃទៅតាមកែចូលអីមកតើបងយើងមកហើយអត់ចូលវិញតែអត់លុចមែនទេមើលហើយបងប្អូនអត់បងប្អូនថាអត់មានលក្ខណ្ឌត្រឹមត្រូវសម្រាប់គាត់អត់មានលក្ខណ្ឌល្អសម្រាប់គាត់បងប្អូនព្រោះតែបានបាច់ធ្វើចិត្តបាត់ពណ៌ម្ដងឯងមករៀនទេពេលបានពេញពេញបែកឆ្នាំទី9បែកចោលអស់2005នេះគឺបានទទួលយ៉ាងលើបាទតោះក្រុមឡូឡូនេះមានតំបន់អភិបាលខណ្ឌនេះរដ្ឋាភិបាលមានតំបន់ជាការងារធ្វើទីពាក់ព័ន្ធរបស់ជាដំត្រែងគាត់ជួយសម្រាប់ព្រមរឿងថាអតីតកាលធ្វើក្តាប់ទៅដៃទៅប្រទេសនោះព្រមរឿងទៅមានទេបងមានទេហើយក្តាប់ទៅដៃនេះគាត់ជួយដឹកទៅដៃទៅរោគដៃទៅដៃនេះមានទេបាទហើយគេអត់ជួយតាមរឿងនេះក៏ចំណាយនេះគេជួយតាមរឿងនេះឯងបងតែកៅទៅដៃទៅកាមានទេបងមានហូបបាទ
ាតែពេលឥឡូវបានគាត់លើតែពីដល់ដល់បានមានទឹកដល់ហួរនេះទៅទេមានទឹកអបភ័យនេះទៅទេមានទឹកអបភ័យនេះទៅទេមានទឹកអបរេទៅទៅនេះទៅទេចុះក៏រមៀនអ្នកខេនបានលោកត្រូវទៅសម្រាប់ខ្លួនទៅណាអញ្ចឹងទៅប្រជុំនេះកាបាទតើតែមានលក្ខណ្ឌត្រឹមត្រូវច្បាស់លាស់សម្រាប់ពួកគាត់ពួកខ្ញុំនិយាយលើកឡើងដើមទៅអភិបាលខណ្ឌនេះគាត់ថាគាត់ធ្វើសម្រួលហើយប៉ុន្តែមកពីរោងចក្រហ្នឹងទៅគាត់លើកចង់ហ៊ានមកបើធ្វើមុខរោងចក្រហ្នឹងទៀតទៅអញ្ចឹងអញ្ចឹងសម្រាប់ជាងជាកម្មករទូទៅព្រមបីមានអភិបាលខណ្ឌនិងក្រសួងការងារគាត់ធ្វើសម្រួលបាត់មេដាយត្រឹមត្រូវហើយពីកម្មករនៅតែរោងចក្រមិនធ្វើទទួលពួកខ្ញុំចាឡើយឲ្យពួកខ្ញុំចូលស្រងស្រោអត់មានលក្ខខណ្ឌត្រឹមត្រូវច្បាស់លាស់សម្រាប់ពួកខ្ញុំឲ្យពួកខ្ញុំចូលមិនបង្កើតខ្ញុំត្រូវការអត្ថប្រយោជន៍របស់ខ្ញុំទឹកត្រូវធានរបស់ខ្ញុំការការងាររបស់ខ្ញុំហើយបើខាងរោងចក្រអត់ផ្ដល់អ្វីឲ្យខ្ញុំទេអញ្ចឹងខ្ញុំចូលមិនបានចាឡើយបងប្អូនអេអេមេបងប្អូនបាទតាមអរមកមករោងចក្រគេចាយើងមកហូតកោតកាំងពតកម្មនៅមករោងចក្រយើងព្រមទីអធិរាជយើងទាំងអស់គ្នាមែនទេបងប្អូនបាទហើយកោតកម្មអត់ខុសបាទទេបងប្អូនបាទហើយខាងរោងចក្របាត់កដារយើងចូលមែនទេបងប្អូនហើយពេលយើងចូលហើយរោងចក្រយើងយើងធ្វើការមែនទេបងប្អូនអូមែនខ្ញុំនិយាយនិយាយដល់ពលរដ្ឋទឹកការផ្ទះបានតែពេលពេលយើងចូលដល់យើងចូលដល់ចូលតែបាត់ឈ្មោះនេះបាត់ឈ្មោះនោះចេះតែរើឈ្មោះបច្ចុប្បន្នហ្នឹងហើយអត់មានដោះស្រាយអត្រឹមត្រូវទេម្យ៉ាងទៀតខ្ញុំជាកម្មការម្នាក់ដែរខ្ញុំបានផ្ដិតនៅដៃពឹងពាក់ស៊ីកដូរហើយឯងបើចង់ឲ្យខ្ញុំចូលខ្ញុំនឹងចង់ដោះស្រាយដោះស្រាយឲ្យបានច្បាស់ណាស់មិនលែងអសលក្ខណ្ឌត្រឹមត្រូវសម្រាប់ខ្ញុំទេខ្ញុំចូលទៅអបអរគុណទៅចាំអើកាច់ចាំអើកាច់ចាំលឿនលឿនលឿនមកមកថាពួកខ្ញុំនឹងបានបោបាទខ្ញុំចាំចូលខ្ញុំមានមតិពិបាកតែប៉ុណ្ណឹងហើយបងប្អូនអាចចង់នឹងចំណាត់រំមានមតិពិបាកអីក៏មានទៅហើយព្រោះការដោះស្រាយយើងនេះដោយសារតែការដោះស្រាយរបស់ពួកយើងចរចានៅក្រសួងការងារថ្ងៃទី18ខែមេនេះអត់បានសះជឿទេបងប្អូនពួកយើងក៏បានចូលបម្រើការងារផងថ្ងៃទី18ខែនេះចរចាមិនប្រែជាមួយពួកយើងហើយចាត់តពូលហើយក៏ក្រុមរៀងចូលរហូតដល់ថ្ងៃនេះថ្ងៃទី15នេះគឺដើម្បីរយៈពេល1ខែដែលពួកយើងយូរអត់មានដំណោះស្រាយទេព្រោះថាខាងក្រសួងការងារមិនទទួលឯកសារនៅប្រគំទុកស្ថានភាពក៏ដែររឿងមួយជួបប្រធានលើរឿងមួយដែលបានដំណឹងទៅសម្ដេចឥឡូវបើថានៅតែធំជាងទៀតបើហើយជប់នឹងខ្ញុំរៀបចំណាបងប្អូនរៀបចំឯកសារយើងហើយញ៉ាំទៅក្រសួងការងារម្ដងទៀតហើយញ៉ាំទៅគណៈកម្មការនៅវត្តប្រគំម្ដងទៀតមែនទេបងប្អូនហេចាំអត់មែនហើយហើយទៅតែខ្មៅមួយទៀតទៅទៅកន្លែងហ្នឹងមកបងប្អូនមែនទេតើរបស់នេះដែរតើប្រចាំសមាជិកកាត់តាមលោកបើខ្លាចទេណាអូកថាបើខ្ញុំជួបតើនិយាយគ្នាចរចាគ្នាចរចាកណ្ដាលផងចរចាដែរតើបើខ្ញុំអត់មានដំណោះស្រាយកណ្ដាលកាក់ទឹកចោលដល់ទៅមុខទៀតអត់ខ្លាចទេរកការលុយហើយគាត់ទៅតាមចិត្ត2ខែហើយដាច់បាយហើយបើ
មានតម្រូវត្រៃទេពេលថ្ងៃនេះពួកដាក់បាយមកទៅព្រោះតែខ្លាចទេគេថាហើយញ៉ាំប៉ុណ្ណឹងពួកមានប្រភពអីខុសមិនយើងហើយញ៉ាំយើងស្មើចំគាត់ទេណាបើថាអឺបងមើលទៅអេមផរីឬមួយក៏បងអានបាខាននឹងរត់ខែមរិនណាយើងស្មើទៅគាត់ទេបើខ្ញុំហើយណាបើគាត់មានឡានឲ្យជិះជិះឡាននេះមានឡានកូនជិះឡានក្រុងមានឡានដឹកជញ្ជូនទៅទូរទៅមកឈ្មោះសារាចោអេបងនេះកថាបាច់ជិះឡានទៅទឹកដាល់វិញឆ្ងាយទេបងបលាពីទៅស្វាយរៀលឯណាបាទយើងចាញ់មិនទេយើងទៅធ្វើការងារចេញពីធ្វើការងារទៅខិតទៅការឡាយសម្ដេចនៅវត្តឯកទេសចេញពីខិតទៅការឡាយសម្ដេចនៅវត្តឯកទេសយើងទៅទឹកខ្មៅអមរងទៅការឡាយបែបវត្តយើងចង់ទៅផ្ដល់ដំណឹងដល់គាត់ព្រោះយើងជាកូនចៅគាត់យើងទៅឲ្យដំណើររមូលគាត់មរងហើយសម្ដេចយើងនឹងជឿថាបើគាត់ជាសម្ដេចបានដឹកគួរមែននេះការធ្វើទៅមកកម្មករនេះគាត់មិនទុកកម្មករឲ្យរងទុកវិញជំនួសអញ្ចឹងទេហើយធ្វើគាត់ទទួលស្នើសុំដល់ព្រះប្រធានតាងារអាជ្ញាធរដែនដីពាក់ព័ន្ធភាគីរងចាំ16នេះជូនមេត្តាជួយជំនួយការដោះស្រាយនេះបងបាទហើយអាយដល់អត្តមេលោកអាយដល់អត្តមេនេះសូមមេត្តាជួយជំនួយការដោះស្រាយជូនកម្មករយើងផងកោតកម្មនេះអស់រយៈពេល7ខែតាមពីថ្ងៃទី24កន្លងថ្ងៃ25កន្លងថ្ងៃខែ12ឆ្នាំ2018រហូតបន្តឡើងដល់អត្តមេមិនដោះស្រាយគិតបែបបាទហើយក៏ខ្ញុំធំលើកដៃស្ទះអរស្នើសុំសម្ដេចអគ្គសេនាបតីទទួលហ៊ុនសែនជាលោករដ្ឋមន្ត្រីយើងខ្ញុំទាំងអស់គ្នាជាឪពុករបស់ខ្ញុំសូមមេត្តាជួយដោះស្រាយដល់កូនចៅផងព្រោះកូនចៅជាប្រជាពលរដ្ឋខាងទីធ្វើការជាកម្មករកម្មការនេះនៅរោងចក្រដាក់បញ្ជូល MD នេះគឺរឿងទៅពិបាកមានកង្វះខ្វះដូចជាកង្វះខាតអីទីមួយអត់មានលុយជួយជួយទេចំពោះគេមួយខែហើយទី2ទឹកព្រេងតើកម្មហេតុផលចេះម៉ែឈឺកូនឈឺស្រីឈឺប្រពន្ធឈឺគេដើម្បីមានការខ្វះខាតគាត់ទៅធ្វើការមិនមានការខ្វះខាតពេញទូចិត្តរងតពូខ្ញុំជាការបកកម្មការនេះអត់ធ្វើការរយៈពេល7ខែនេះធ្វើថាបានលុយទេផ្ទះជួយទេទឹកភ្លើងពេញទូមហោពេញទេដល់ថ្នាក់កតឹងគេទៀតហើយថោកខ្លួនឯងឈឺទៀតដូចថាល្អដែរជើងពេញពេញបានធ្វើកកវៃយើងទិញខ្លួនឯងឡើងទៅអាជើងពេញពេញដោះស្រាយឲ្យផងដែរជើងខ្លួនធ្ងន់បានសម្ដេចកិត្តិយសយ៉ាងបានដោះសសរយើងបានដោះសសរទៅលើខ្លួនយើងចូលអស់ចំពោះយើងកម្មកោជើងសម្ដេចប្តីប្រពន្ធម៉ែអូនកូនចៅយើងដែលមិនមានធ្វើការរោងចក្រមានការដោះសសរឯណាត្រូវមិនត្រូវការចំណាយទេលោកតាមែនទេបងប្អូនហើយចឹងយើងជួបផលបាក់នៃការខ្វះខាតមែនទេបាទហើយចឹងតែទទួលស្នើសុំបណ្ដាជនមេត្តាជួយជំនួយការដោះស្រាយចៅទៅរចាក់បាត់ទៅវិញខាងមូលធរនេះតែស្ថិតនៅនៅទី17ចំការដូនបាយស្វេនដាច់ស្ថិតនៅក្នុងនិស័យប្រកាសទាំងមិនជ័យខាងមិនជ័យរាជធានីភ្នំពេញកោតកម្មនេះគឺកោតកម្មដែលទាំងកណ្ដីរបស់កម្មករដែលបានកាន់យើងបងប្អូនបាទអត់មានទៀនទេឲ្យលើសិនទេអត់មានទៀនទេឲ្យទៀនច្បាស់ទេហើយខ្ញុំសូមតបតាច់នឹងជួយព្រលឹងតាមបងប្រាំហើយទទួលអបអរបទភេងគាត់នឹងជួយជួយយើងទាំងអស់គ្នាបាទសូមជម្រាបសូមអរគុណច្រើន
Go, go, go!